បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងមកដោះស្រាយលំហាត់តណាលំហាត់ទំព័រទី100ណាលេខ2រកផលបូកចំនួនចំចម្រុះបាទអញ្ចឹងយើងទៅដោះស្រាយទាំងអស់គ្នាណាបាទអញ្ចឹងមើលលំហាត់ឈរអញ្ចឹងយើងដល់លំហាត់ឈរហើយអញ្ចឹងលំហាត់ឈរមាន7 1ពី6បូក19 5ភាគភាគ8បាទអញ្ចឹងមុននឹងបូកសំខាន់យើងមើលភាគបែងសិនបាទអញ្ចឹងឃើញថាភាគបែងនេះគឺអត់ដូចអត់ដូចគ្នាទេអញ្ចឹងបើភាគបែងអត់ដូចគ្នាយើងត្រូវតម្រូវភាគបែងឲ្យដូចឲ្យដូចគ្នាសិនបាទអញ្ចឹងយើងហៅភាគបែងរួមបាទអញ្ចឹងភាគបែងរួមវាគឺ24បាទអញ្ចឹងបើភាគបែងរួម24អញ្ចឹង6 6យើងត្រូវគុណប្រមាណណាបាន24បាទអញ្ចឹង6យើងត្រូវគុណនឹងនឹង4អញ្ចឹងបើ6គុណនឹង4ភាគយកបើភាគបែងគុណនឹង4ភាគយកក៏ត្រូវគុណនឹងនឹង4ដែរអញ្ចឹង1គុណនឹង4បានបាន4អញ្ចឹងបាន4អញ្ចឹង6គុណ4បាន20 24បាទបូក19បាទអញ្ចឹងមើលលើ8អញ្ចឹង8ទៅគុណនឹង3បាទ8 3ដង20 24អញ្ចឹង5ក៏គុណនឹង3ដែរ5 3ដង10 15បាទអញ្ចឹងស្មើអញ្ចឹងយើងយកយើងទៅភេទជាបែងនេះដូចគ្នាអីអញ្ចឹងបើភេទជាបែងដូចគ្នាយើងអាចបូកបានហើយអញ្ចឹងយើងបូកបូកចូលជាមួយគុតបូកជាមួយគុតហើយវិភាគយើងបូកប្រវិភាគបាទអញ្ចឹងយើងបូកមកជាមួយគុតបូកជាមួយគុតអញ្ចឹង7បូក19បានបាន20បាទបាន25 6ហើយបងប្អូនធ្វើ6អញ្ចឹង4បូក5 4បូក15បាន15 19អញ្ចឹងយើងបានភាគយើងបាន26 19ភាគ20ភាគ24បាទហ្នឹងចម្លើយរបស់យើងណាបាទអញ្ចឹងយើងដល់ញើញើអឺ14 4ភាគ9បូក15 1ភាគភាគ6បាទនេះយើងយើងត្រូវតម្រូវភាគបែងសិនណាអញ្ចឹងភាគបែងរួមវាបាទភាគបែងរួមវាគឺ15 8អញ្ចឹងមកភាគបែងរួមដល់8 9ទៅគុណនឹងប៉ុន្មាន9 9ទៅគុណនឹងនឹង2អញ្ចឹងភាគយកគុណនឹង2ដែរអញ្ចឹង6ទៅគុណនឹង3អញ្ចឹង6ក៏គុណនឹងនឹង3ដែរបាទអញ្ចឹងយើងគុណមកអញ្ចឹងយើងបាន14ជំគុណនៅដដែលសិន4ពីរដង8 9ពីរដង15 18បូកបាទ15អានេះគុណមក1 3ដង3 6 3ដង15 18ស្មើអញ្ចឹងយើងមក14បូក15បានបាន25 29បាទអញ្ចឹង8បូក3បានប៉ុន្មាន8បូក3បាន10 11អញ្ចឹងបាន29 11ភាគ15ភាគ18បាទអញ្ចឹងចម្លើយរបស់យើងគឺប៉ុណ្ណឹងបាទអញ្ចឹងយើងទៅដោះស្រាយដណាបាទដល់ចំណតដមាន130 3ភាគ4បូក81 7ភាគភាគ8បាទអញ្ចឹងយើងត្រូវតម្រូវភាគបែងទៀតហើយបាទអញ្ចឹងភាគបែងរួមវាបាទភាគបែងរួមវា8បាទភាគបែងរួម8អញ្ចឹង4ទៅគុណនឹងនឹង2អញ្ចឹង3ក៏គុណនឹងនឹង2ដែរអញ្ចឹងយើងសេណាចំនួនគុតសេដដែលសិនបាន130អញ្ចឹង3 2ដង6បាទ4 2ដង8បូក81អញ្ចឹងអានេះគឺភាគបែងវា8ស្រាប់ហើយអញ្ចឹងយើងអត់ប្រវត្តិតម្រូវទេសេមកដដែលមក7ភាគភាគ8ស្មើអញ្ចឹងយើងបូកបានណា130បូក81អញ្ចឹង130បូក81បានប៉ុន្មានបាទ130បូក80 11បាទអញ្ចឹងបាន200 210 11អញ្ចឹង6បូក3បាន10អ6បូក7ណាបន្ទោស6បូក7បាន10 13 13ភាគភាគ8បាទអញ្ចឹងក្នុងប្រភេទនេះយើងឃើញ13វាភាគយកវាធំជាងភាគភាគបែងអញ្ចឹងកាលណាភាគយកធំជាងភាគបែងអញ្ចឹងយើងត្រូវតែដមអត់ត្រូវតែបដូរវាទៅជាចំនួនចំចម្រុះអញ្ចឹងយើងយកមកយក13ចែកនឹងនឹង8ណាយើងចែកហ្នឹងមកណា13ចែកចែក8ចែកមកបានដាក់បាន1 9 3ដង8បាទអញ្ចឹងដកមក13ដក8ដល់15អញ្ចឹងយើងបាន1 5ភាគ8ណា1 5ភាគ8អញ្ចឹង1នេះត្រូវបូកជាមួយជាមួយគុណនេះបាទបូកជាមួយគុណអញ្ចឹងយើងបាន210 210 12បាទ202 5ភាគភាគ8បាទអញ្ចឹងចម្លើយយើងគឺប៉ុណ្ណឹងណាចម្លើយយើងប៉ុណ្ណឹងថណាថ144ភាគ5បូក61 7ភាគភាគ10បាទអញ្ចឹងយើង បូកមកអានេះយើងត្រូវតម្រូវភាគបែងវាសិនបាទអញ្ចឹង5ទៅគុណនឹង2ព្រោះភាគបែងរួមវា10អញ្ចឹង5គុណនឹង2អញ្ចឹង4ក៏គុណនឹង2ដែរអញ្ចឹងចំនួនគត់សេដដែលសិនអញ្ចឹង140បាទ4ពីរដង8 8ភាគភាគ10បូកបាទ61ចឹងអានេះយើង10ស្រាប់ហើយអញ្ចឹងយើងអត់វត្តតម្រូវទេអញ្ចឹងសេមកដដែលអញ្ចឹង61 7ភាគភាគ10ស្មើណាស្មើអញ្ចឹងយើងបូកមកណាអញ្ចឹង140បូក61នេះបូកមក140បូក61អញ្ចឹងយើងបានបាន1បាន10តែទុក1អញ្ចឹងបាន200 201បាទអញ្ចឹងបាន201អញ្ចឹង8បូក3អូទេណា8បូក7បាទអញ្ចឹង8បូក7បានប៉ុន្មាន8បូក7បាន10 15អញ្ចឹងបាន15ភាគភាគ10ណា15ភាគ10អញ្ចឹងអានេះត្រូវបដូរវាជាចំនួនចម្រុះអញ្ចឹងយើងបាន15 15ចែក10អញ្ចឹងដាក់បាន1 1ដង0 1ម្ដង1បាទអញ្ចឹង5ដក0បាន5ស0អញ្ចឹងបាន1 5ភាគ10អញ្ចឹង1នេះយើងយកមកជាចំនួនគត់យើងបូកជាមួយនឹង201អញ្ចឹងយើងបាន200 202 202 5ភាគភាគ10 5ភាគ10អញ្ចឹងចម្លើយយើងប៉ុណ្្នឹងណាបាន202 5ភាគភាគ10បាទអញ្ចឹងយើងចូលដល់ដឺតោះយើងដោះស្រាយដឺដឺ33 2ភាគ3បូក61ភាគភាគ6បាទអញ្ចឹងភាគបែងរួមវា5 1បាទអញ្ចឹងមកភាគបែងរួម6 3នេះត្រូវគុណនឹង2អញ្ចឹង2ក៏ត្រូវគុណនឹង2ដែរបាទអញ្ចឹងយើងបាន33 33ពី2ដង4 3ពីរដង6អញ្ចឹងបាន33 4ភាគ6បូក60 1ភាគ5 1បាទស្មើអោះអញ្ចឹង33បូក60បាទ33បូក60បាន9 9ម៉ាន93បាទនេះមើល33បូក60ណា33បូក60អញ្ចឹង3 9ណា9អញ្ចឹងយើងបាន90 13អញ្ចឹង4បូក1បាន5អញ្ចឹង5ភាគភាគ6បាទអញ្ចឹងចម្លើយអញ្ចឹងប៉ុណ្ណឹងនេះយើងបដូរទេស្អីភាគយកអញ្ចឹងទៅជាងភាគភាគបែងអញ្ចឹងណាភាគយកទៅជាងភាគបែងយើងអត់ដូរជាជំនួសចម្រុះទេអញ្ចឹងយើងយកចម្លើយប៉ុណ្ណឹងតែម្ដង93 5ភាគភាគ6បាទអញ្ចឹងវីដេអូយើងមានប៉ុណ្ណឹងណាបាទអរគុណច្រើនដែលបានទស្សនា។